បាទអនុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី7បាទថ្ងៃនេះបាទបាទថ្ងៃនេះថ្ងៃទី7ខែ11បាទថ្ងៃនេះបងប្អូនមានតម្រុយល្អល្អច្បាស់ច្បាស់បាទពិសេសពិសេសចែកជូនបងប្អូនបាទ free free ទៀតហើយបាទថ្ងៃទី7នេះបងប្អូនបាទហើយបងប្អូនដែលបានចូលតាមដានទស្សនាហើយកុំភ្លេចជួយចុច like ចុច subscribe បងម្នាក់មួយផងបងប្អូនណាបាទហើយបងប្អូនក៏សូមមកគ្រប់អរគុណបាទ បាទហើយមុននឹងចូលទៅតម្រុយរបស់យើងថ្ងៃទី7បាទបងប្អូនសូមបង្ហាញនៅតម្រុយសមាជិកបងប្អូនសូមមិញតិចសិនបងប្អូនបាទបាទមិនសូមមិញចំពោះសមាជិកបងប្អូនបាទចូលច្រើនមែនតើបងប្អូនបាទមិនសូមមិញណាបាទសមាជិកបងប្អូនបាទចូលច្រើនមែនតើបាទអឺចូលទាំងថ្ងៃចូលទាំងយប់បាទសមាជិកសូមមិញចូលសុសបងប្អូនបាទអឺពេលថ្ងៃម៉ោង4បាទបងប្អូនឲ្យសមាជិកបុក98បាទម៉ោង4កន្លះបាទបងប្អូនឲ្យសមាជិកបុក98បងប្អូនបាទចេញ98ចំបាទចេញចំបាទហើយដល់ពេលយប់បាទដល់ពេលយប់បងប្អូនឲ្យសមាជិក0102បាទចេញ0102ទៀតបងប្អូនបាទយប់ឡើងបាទ0102បាទ02ឡើង3ប៉ុស្តិ៍បងប្អូនបាទសម័យសមាជិកបាទចូលច្រើនមែនតើបងប្អូនបាទចូលច្រើនមែនតើបាទហើយតម្រុយ free free របស់យើងមិនមិញថ្ងៃទី6ក៏ចូលដែរបាទប៉ុន្តែបងប្អូនឲ្យបានធ្វើបង្ហាញទេបាទបងប្អូនសូមបង្ហាញតើសមាជិកបានហើយបងប្អូនណាបាទដោយសារតែកុំឲ្យខាតពេលវេលាយូរបាទបងប្អូនសូមបង្ហាញតសមាជិកបានហើយតម្រុយរបស់យើងសមិញក៏ចូលដែរបាទអឺសមិញសមាជិកចូលច្រើនណាស់បងប្អូនបាទចូលច្រើនមែនតើបាទចូលទាំងថ្ងៃចូលទាំងយប់បាទ98យប់ឡើង01 02បាទហេងមែនតើបាទហេងខ្លាំងតែម្ដងចំពោះសមាជិកសមិញបាទថ្ងៃទី6បាទបាទហើយឥឡូវយើងចូលទៅកាន់តម្រុយរបស់យើងសម្រាប់ថ្ងៃទី7បងប្អូនបាទថ្ងៃថ្មីបាទថ្ងៃទី7ខែ11បាទម៉ោង4ម៉ោង6បងប្អូនបាទចំពោះតម្រុយរបស់យើងថ្ងៃទី7យើងមានដូចជាខ្ទង់30ហើយខ្ទង់8បាទ30មានយើងមានដូចជា37 38បងប្អូនបាទ79 8យើងមាន8គុត85បាទអស់ខ្ទង់យើងអស់30អស់8បាទហើយ3ខ្ទង់បាទបងឲ្យ3.8 3.9បាទនិងមួយលេខទៀត806គុណបងប្អូនបាទចំពោះតម្រុយ free free បាទថ្ងៃទី7នេះបាទហើយតម្រុយរបស់យើងថ្ងៃទី7ក៏មានតែប៉ុណ្្នឹងទេបងប្អូនទស្សនាមើលបានស្រឡាញ់ពេញចិត្តនៅក្នុងណាបាទបងប្អូនអាចយកខ្ទង់នឹងកំសាន្តលេងបានបងប្អូនណាបាទចំពោះតម្រុយរបស់យើងបាទថ្ងៃទី7នេះបាទបាទហើយសម្រាប់ថ្ងៃទី7នេះផងដែរបាទចំពោះសមាជិកបាទគឺបងមានលេខបុកពិសេសបាទមកក្របសម្រាប់ឲ្យសមាជិកទៀតហើយបងប្អូនបាទថ្ងៃទី7នេះបាទគឺបងមានលេខបុកច្បាស់ពិសេសមួយក្របសម្រាប់ឲ្យសមាជិកទៀតហើយបាទសម្រាប់ថ្ងៃទី7ខែ11នេះបងប្អូនបាទហើយចំពោះលេខបុកពិសេសដែលបងប្អូនទុកឲ្យសមាជិកថ្ងៃនេះបាទគឺមានតែមួយក្របទេបងប្អូនបាទមានតែមួយក្របទេបាទហើយក៏ឲ្យសមាជិកយកតែមួយប៉ុស្តិ៍ដែរបងប្អូនបាទអត់ឲ្យច្រើនក្របអត់ឲ្យច្រើនប៉ុស្តិ៍ទេបាទឲ្យសមាជិកតែមួយក្របទេបាទហើយឲ្យបុកតែមួយប៉ុស្តិ៍ទៀតបងប្អូនបាទថ្ងៃទី7នេះបាទលេខនេះគឺថាល្អមែនតើសម្រាប់ឲ្យសមាជិកបាទថ្ងៃទី7ខែ11នេះបងប្អូនបាទហើយបងប្អូនសូមបញ្ជាក់បងប្អូនបន្តិចបាទចំពោះលេខបុកពិសេសនេះគឺបងប្អូនមានសម្រាប់តែសមាជិកបងប្អូនទេបងប្អូនណាបាទគឺមានសម្រាប់តែសមាជិកបងប្អូនទេបាទហើយសម្រាប់បងប្អូនដែលគាត់មានបំណងបាទចង់សុំលេខពីបងប្អូនយកទៅលេងសិនបាទត្រូវចាំជូនសគុណបាទគឺបងប្អូនអត់មានតម្រុយសុំមុនទេបងប្អូនណាបាទសូមអធិស្ឋានផងបាទបងប្អូនអត់មានតម្រុយសុំមុនទេបាទគឺមានស្រាប់តែសមាជិកទេបាទតម្រុយបុកពិសេសគឺមានស្រាប់តែសមាជិកទេបងប្អូនណាបាទហើយបងប្អូនសូមអធិស្ឋានបាទអត់មានតម្រុយសុំមុនទេបងប្អូនណាបាទបាទហើយបើសិនជាបងប្អូនចង់ធ្វើសមាជិកបាទអាចធ្វើបានបងប្អូនណាបាទស្រាប់បងប្អូនដែលចង់ធ្វើសមាជិកបងប្អូនអាចធ្វើបានបាទបងប្អូនចុចកន្លែងលឿងលឿងបាទកន្លែងឈ្មោះលឿងលឿងបងប្អូនចុចទៅបាទឃើញមានដូចជាលេខបាទឃើញដូចជា chat បាទអញ្ចឹងបងប្អូនចង់ធ្វើសមាជិកបងប្អូនទេមកក៏បាន chat មកក៏បានបងប្អូនណាបាទងាយស្រួលទេបងប្អូនបាទបងប្អូនចុចតែកន្លែងលឿងលឿងកន្លែងឈ្មោះហ្នឹងបាទកន្លែងឈ្មោះយូនដកលេនទីគេមកហ្នឹងបងប្អូនចុចទៅបាទឃើញមានដូចជាលេខហើយនឹង chat ហើយបងប្អូនចង់ chat មកក៏បានបាទទេតាមលេខក៏បានបងប្អូនណាបាទហើយបងប្អូនទទួលតែសមាជិកទេបងប្អូនណាបាទស្រុកបងប្អូនដែលចង់ធ្វើសមាជិកពិតប្រាកដចាំបងប្អូនតាក់ទងមកបងប្អូនបងប្អូនណាបាទបាទហើយតម្រុយរបស់យើងក៏មានតែប៉ុណ្្នឹងទេហើយជាចុងក្រោយបងប្អូនក៏សូមជូនពរបងប្អូនជួបតែសំណាងល្អហេងហេងដល់គ្នាហើយក្តាប់នេះបងប្អូនក៏សូមអរគុណសូមគោរពលាបងប្អូនបាទ។